មិនដឹងគិតខុសគិតត្រូវទេបងប្អូនអើយនេះសបុកមេមន់នេះបងប្អូនបាមួយខ្ញុំដាក់6មេបងប្អូនណាបាមួយមេ6បានេះកត់ស្អាតបងប្អូនសម្បុរកត់ពេញហើយនេះមន់នេះបើសាជុលពេញជុលបងប្អូនអើយ គាត់ថាខ្ញុំវាអត់មានពេលបងប្អូនហើយនេះចំណីខ្ញុំកាត់ដាក់ចេះបើយើងដាក់ក្រោមវាកាយខ្ទេចបងប្អូនហើយណាមួយស្មោចផងនៅក្រោមស្មោចបងប្អូនអញ្ចឹងយើងដាក់អញ្ចេះបញ្យួរអញ្ចេះអត់មានស្មោចណាមកស៊ីកើតទេ តែនេះចំពោះសម្បុកបងប្អូនអើយបើសិនជាយើងដាក់ទៅខាងជាងនោះយប់ឡើងវាឡើងដេកបងប្អូនអញ្ចឹងយើងដាក់មករឿងវាលវាលចេះទៅមកវា យប់ឡើងវាដេក ហើយនេះមាននេះពងបានមកក្របហ្នឹងបងប្អូនមេនេះសត្វពួកមេអឺប្រភេទដូចគេហៅថាស្គួយបងប្អូនតែអានេះវាដូចជាស្គួយក្រហមហ្នឹងណាស្គួយក្រហមបាវាសិតស្គួយបងប្អូននេះពងមួយមេមួយនេះឯងនេះមេធំជាងគេនេះបងប្អូនមន់នេះពងមួយសាគាត់ថាវាអាក់ពងឈួតអីវាហើយខាងនោះ នោះត្រង់ខាងនោះបងប្អូនមេជុលមេជុលរបស់ខ្ញុំដាក់មកចំហៀងម្នាក់វាអត់ឲ្យញ៉ៃញ៉ៃគ្នាទេបងប្អូនកូនពួកអស់នេះធំមកមុំមុំយើងវាយចេញបាត់ហើយបងប្អូនអឺនេះគិលទៀតហើយនេះនេះអឺពូជអេបងប្អូនពូជនេះមេ ឲ្យកូនជុលបងប្អូននេះសានេះបាន8គ្រាប់ងាប់អស់មួយគ្រាប់បងប្អូននៅសល់តែ7គ្រាប់មេវាកិនពីទូចអានេះខ្ញុំធ្វើវ៉ាក់សាំងបាន3សាបងប្អូន3សាមើលបងប្អូនមើលផលកូនមន់អត់មានថាអូស្លាបហួសគូទេអត់ទេបងប្អូនគឺកូនមន់តែចេញមកប្រភេទនេះគឺរស់95 96%ខំរស់ហ្នឹងបងប្អូន គេអីនេះដោយអា6ខ្ញុំតម្លាក់នោះឥឡូវប៉ុណ្ប៉ុណ្ណាណីអស់ហ្នឹងបងប្អូនអើយហើយធំលឿនមន់ចាំទៅចំណីវាដល់ហ្នឹងបងប្អូនអញ្ចឹងហ្នឹងហើយបើសិនជាបងប្អូនបានឃើញវីដេអូរបស់ខ្ញុំហើយកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំម្នាក់មួយមកហើយចុចសញ្ញារូបកណ្ដឹងដើម្បីខ្ញុំបង្ហោះទៅបងប្អូននឹងទទួលបានវីដេអូមុនគេបងប្អូនហើយវីដេអូខ្ញុំអត់មានអីទេខ្ញុំនឹងចែករំលែកពីការចិញ្ចឹមសត្វ ពីក៏ការដើរព្រៃអីតែប៉ុណ្្នឹងឯងបងប្អូនហ្នឹងហើយអាអរគុណទុកជាមុនសម្រាប់ការ Subscribe ណាបងប្អូន Subscriber អរគុណច្រើន។